ស្ដីបងបងក៏ការរំដួលខ្មែរយើងក៏អូបល្អក៏ស្អាតចាំខេត្តសៀមរាបហ្មងបើកតាបេមកក្លិនឈ្ងុយហ្មងចឹងបងបងត្រូវការអីអាចធ្វើការទំនាក់ទំនងមកបានតម្លៃធូរទេឆ្នាំនេះបងបងដោយសារតែស្រូវឆ្នាំនេះមានការធ្លាក់ថ្លៃច្រើនចឹងកិនជាអង្គមកបានអង្គស្អាតឈ្ងុយឆ្ងាញ់តម្លៃក៏ល្អដែរបងអាចធ្វើការតាក់ទងមកបានបើសិនជាត្រូវការទម្លាក់ជាខមមិននៅខាងក្រោមមកចាំខ្ញុំតាក់ទងទៅសាច់អង្គគឺថ្លាស្អាតបែបហ្នឹងបងថតផ្ទាល់ផ្ទាល់ហើយតានេះតែប្រភេទនេះគឺក្លិនឈ្ងុយហ្មងបាយឆ្ងាញ់ទុនកមួតល្អហើយទីតាំងរបស់យើងគឺនៅក្នុងខេត្តសៀមរាបហ្មងសម្រាប់បងបងនៅក្នុងខេត្តសៀមរាបអាចមកមើលផ្ទាល់បានបងបងនៅតាមបណ្ដាខេត្តចង់ភ្លក់អាចទម្លាក់ជាខមមិននៅខាងក្រោមមកខ្ញុំតាក់ទងទៅធានាថាបើកកាបេមកធំក្លិនឈ្ងុយយើងមកមើលសាច់អង្គគឺថ្លាស្អាតបាយក៏ឆ្ងាញ់ដែរដាំចេញមកទុនកមួតល្អសម្រាប់បងបងចូលចិត្តបាយទុនក្លិនឈ្ងុយគឺត្រូវហើយប្រភេទនេះព្រោះមួយឆ្នាំមានតែម្ដងហើយប្រភេទហ្នឹងអញ្ចឹងតាន់ដល់រដូវបងបងអាចទិញហូបបានសារដោយទំនុកចិត្តបាទអរគុណបងបងអញ្ចឹងមានតែប៉ុណ្្នឹងហើយនឹង